លោកជំទាវកេតវ៉ាឌីដែលជាម្ចាស់ clinic កែសម្ផស្សដ៏ល្បីល្បាញនិងជាស្រីស្អាតផងដែរត្រូវបានបរោះបរោះតាមចំរូមសំស្នេហ៍កាលពីនៅវ័យក្មេងនោះប៉ុន្តែពេលនេះលោកជំទាវមានវ័យកាន់តែជ្រេទៅហើយហើយលោកជំទាវក៏មានប្តីនិងកូនប្រុសម្នាក់ដែរអាចនិយាយបានថាលោកជំទាវកេតវ៉ាឌីគឺជាអ្នកមានលក្ខមុខមួយរូបដែលរស់នៅក្នុងវិឡាដ៏ស្កឹមស្កៃជិះរថយន្តទំនើបម៉ាក Rolls Royceអង្គរៈឆ្វេងស្ដាំមុខក្រោយមានមាសប្រាក់ទ្រព្យសម្បត្តិចាយមិនអស់តែក្នុងនោះលោកជំទាវបានត្អូញត្អែថាជីវិតរស់នៅហាក់បីដូចជាគ្មានន័យនោះទេពោលគឺគ្មានអ្នកយល់ចិត្តសូម្បីតែប្តីក៏គ្មានវត្តមានប្តីឬក៏កូននៅក្បែរដូចគេដូចឯងនោះទេអញ្ចឹងហើយបានជាគេច្រើនតែនិយាយថាមានលុយមិនប្រកាសថាមានក្តីសុខនោះទេមានរូបមានទុក្ខកើតចាស់ឈឺស្លាប់គឺជារឿងធម្មតាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងទុកសម្រាប់ឲ្យសត្វលោកទាំងអស់ធ្វើការពិចារណាថារូបរាងកាយរបស់យើងនេះគឺជារបស់មិនឋិតទេអាចនឹងបែកធ្លាយនៅថ្ងៃណាមួយជាពិសេសគឺរូបរាងកាយរបស់យើងតែម្ដងពោលគឺនឹងទ្រុឌទ្រោមទៅបន្តិចម្ដងបន្តិចម្ដងទៅតាមអាយុខៃនៃជីវិតសត្វលោកដែលត្រូវបានកំណត់ថាមនុស្សកើតមកត្រូវតែស្លាប់កើតមកត្រូវតែចាស់កើតមកត្រូវតែឈឺគ្មានអ្នកណាម្នាក់អាចគេចផុតនោះទេដូច្នេះចូលអ្នកសប្បាយនៅអ្វីដែលអ្នកមានរាល់ថ្ងៃបំពេញសេចក្តីសុខខ្លួនឯងកុំប្រាថ្នាលុបលុនចង់បានហួសប្រមាណដែលធ្វើឲ្យជីវិតរបស់យើងរកក្តីសុខពេញមួយជីវិតមិនបាននោះទេហើយមិនយូរមិនឆាប់ជីវិតមួយនេះនឹងបាត់បង់ចេញពីភពផែនដីយើងនេះយ៉ាងណាបើងាកមកកាន់លោកជំទាវកេតវ៉ាឌីដែលតែងតែបង្ហាញវត្តមាននៅតាមបណ្ដាញសង្គម TikTok ឃើញលោកជំទាវបញ្ចេញកាយវិការរាំច្រៀងគឺគ្រាន់តែជាការបន្លប់នៅសេចក្តីទុកកង្វល់នៅក្នុងចិត្តតែប៉ុណ្ណោះហើយក្នុងនោះលោកជំទាវបានធ្លាក់ខ្លួនឈឺរស់នៅឯកាក្នុងវិឡាតាមម្នាក់ឯងក្នុងនោះលោកជំទាវបានរៀបរាប់ទាំងស្រណោះខ្លួនដូចនេះថាថ្ងៃនេះពុកម៉ែបងប្អូនអើយឈឺពីថ្ងៃហើយយំឡើងហើមភ្នែកស្ទាក់ពីថ្ងៃហើយដល់ពេលយើងឈឺអញ្ចឹងយើងទឹកភ្នែករហូតព្រោះវាឯកាក៏ប៉ុន្តែល្អដែរបានបងថ្លៃនិងបងស្រីគាត់មើលយើងដិតដាល់ក៏ប៉ុន្តែនៅតែទឹកភ្នែកមានអារម្មណ៍ថាឯកោក៏ព្រោះថាធម្មតាគាត់មកមើលយើងតែមួយផ្លែតមួយផ្លែតគាត់ចុះទៅក្រោមដាំបបោដាំអីអញ្ចឹងមិនដូចយើងមានប្តីមានប្រពន្ធទេប្តីប្រពន្ធស្រឡាញ់គ្នាប្រពន្ធឈឺប្តីនៅក្បែរមុខជូតអីអញ្ចឹងទៅជូតមុខជូតក្បាលជូតខ្លួនអញ្ចឹងទៅឆ្នាំដង្កូវសពបែបយ៉ាងទាំងអស់ប៉ុន្តែសម្រាប់លោកស្រីវិញស្វាមីមិនសូវល្វាក់ល្វល់ទេឈឺដេកអីដេកទៅគេស្លៀកពាក់ទៅទៅទៅបាត់ហើយអត់សួរយើងមួយម៉ាត់ទេថាអូនឯងជាហើយនៅអូនឯងចង់ផឹកថ្នាំអូនឯងចង់ទៅពេទ្យអត់គឺអត់ទេមនុស្សប្រុសបែបនេះកុំយកបងប្អូនលែងបានលែងទៅសុខចិត្តនៅឯការទៅហើយបើមនុស្សប្រុសពេលយើងឈឺគាត់ចេះថែរក្សាគាត់ចេះមើលយើងគឺជាមនុស្សប្រុសដែលល្អបំផុតដូចជាបងថ្លៃរបស់អ្នកគ្រូអញ្ចឹងគាត់មើលថែប្រពន្ធគាត់ណាស់ថ្នាំដង្កូវមិនដែលដាច់នោះទេងូតទឹកងូតអីឲ្យសពបែបយ៉ាងទាំងអស់តែសម្រាប់អ្នកគ្រូអ្នកគ្រូគ្មានវាសនាដូចនេះទេហើយអ្នកគ្រូបើបានប្តីចេះមើលថែចេះស៊ូនាំពេលប្រពន្ធឈឺដូចនេះអ្នកគ្រូមិនដឹងជាសប្បាយចិត្តយ៉ាងណាទេអញ្ចឹងហើយបានថាវាសនាមនុស្សយើងខុសគ្នាគាត់ពេលខ្លះអត់មានលុយទេក៏ប៉ុន្តែគាត់មានក្តីសុខដូចជាបងស្រីអ្នកគ្រូអញ្ចឹងក្នុងនោះជាចុងក្រោយអ្នកគ្រូពិតជាមានអារម្មណ៍ថាឯកោខ្លាំងនៅពេលដែលធ្លាក់ខ្លួនឈឺគ្មានអ្នកណាមើលថែស៊ូនាំជាពិសេសគឺប្តីប្រពន្ធនឹងឯង។